ako ti kaya ato mo prohibiyon matalo chan alang ini ha abasa to na kun apa na yung kamay nay nay chan na kru bako mo na okay alas sam chan kanasana to na makachoy mo kanin kanin na kanin chan ba to chan chan to ha ba ta na kwa ta អ្នកខានគាត់ឲ្យយកបាល់ថាបានជួយទៅពីខាងក្រោយទៅជិតជាងក៏កាន់តែល្អដែរបាទពួកខាងនេះខាងស្ដាំដៃខ្ញុំនេះខាងឆ្វេងខាងបាទចាប់បងប្អូននឹងចិត្តដើមឈើនឹងរៀងដូចជាឆ្ងាយតិចអញ្ចឹងបានជួយទៅខាងក្រោយកាមេរ៉ាចាប់ដល់ហើយកាមេរ៉ាចាប់ដល់ហើយទៀតណាទៅក្រោយចាប់ដល់បាទទៅខាងក្រោយខាងក្រោយល្អជាខាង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 បាទសូមជិតខាងខាងក្រោយទៀតណាបើសិនជាលើកដល់ speaker នេះដាក់ខាងលើអាចលើកជាងពួកអញ្ចឹងទៅវាប្លង់សូមឲ្យអ្នកខាងនេះបច្ចានីគ្នាអីចាស់ចាំខ្ញុំលើកដាក់លើបាទមកជាហៀងមកជាហៀងខាងខ្ញុំហ្នឹងណាមកជាហៀងខាងនេះលោកបងប្អូនកូនផៅជួយជួយគាត់ឲ្យគាត់ទៅខាងក្រោយល្អដល់ទឹកចិត្តមនុស្សតាមវិញទៅកាន់ឆាក់ហៀងបាទដល់ថ្មគ្នាបាទយើងធ្វើមកយើងជួយគ្នាណាបានយើងឆ្លៀតឆាប់ហើយហើយយើងបានឆាប់ចូលទៅ